អេអរុនសួស្តីអ្នកទាំងអស់គ្នាឥឡូវខ្ញុំមានពស់មួយទៀតហើយ surprise ស៊ីតានតាន លោតទៅថតឲ្យឲ្យខំដៃអូមកខំអ គេអានេះគឺយើងហៅថាពស់ចចក Davidson ដែលភាសាអង់គ្លេសគេឲ្យឈ្មោះថា Davidson Bridled Snake ជាប្រភេទពស់ដែរអត់មានពឹសទេអញ្ចឹងប្រភេទពស់ចចកជាពស់អំបូរមួយដែលស្តៀងនឹងពស់ក្រៃប៉ុន្តែអីដែលខុសគ្នាគឺទំហំប្រវែងហើយនឹងកាឡាអញ្ចឹងប្រភេទនេះបងប្អូនប្រហែលជាអាចនឹងច្រឡំជាមួយនឹងពស់មួយដែលខ្ញុំធ្លាប់ផុសអឺពីមុនវីដេអូចាស់ពីមុនពេលយប់ដែលខ្ញុំថតកូនពស់ទូចមួយគឺស្តៀងគ្នាប៉ុន្តែវាជាអំបូរតែមួយមែនប៉ុន្តែវាខុសអឺពូជគ្នាគេថានេះជាពូជរបស់ Davidson ចឹងយើងមើលកាឡារបស់វាទៅថាខុសគ្នាបែបម៉េចបងប្អូនអាចចូលទៅមើលវីដេអូចាស់របស់ខ្ញុំទី1កាឡារបស់វាគឺបង្កង់អានេះគឺមានតែសហើយនិងខ្មៅទេបង្កង់របស់វាហើយសំខាន់អត់បន្តិចក្បាលក្បាលរបស់វាគឺវាមានឆ្នូតសពីរនេះមានឆ្នូតសពីរបែបហ្នឹងហើយខ្លួនអកន្លែងកន្ទុយពាក់កណ្ដាលខ្លួនណាឃើញបង្កង់ធំទេពាក់កណ្ដាលខ្លួនមកដល់ចុងកន្ទុយនេះវាមានកលាញឹកបែបនេះញឹកប៉ុន្តែវារៀងបកង់នៅតែបកង់ដែរនេះវាបែបនេះកាឡាបែបហ្នឹងណាអញ្ចឹងបងប្អូនអាចចូលទៅ review វីដេអូចាស់របស់ខ្ញុំដែលខ្ញុំថតពស់ស្តៀងគ្នាមែនតើតែវាអំបូរតែមួយទេគាត់ពូជវាខុសគ្នាហើយសំខាន់ពូជវាអត់មានពឹសទេប្រភេទពស់ពស់ចចកហ្នឹងក៏អត់មានពឹសទេវាអត់នៅស្ងៀមអញ្ចឹងវាពិបាកថតនេះក្បាលរបស់វានេះនេះហ៎អណ្ដាតវាក្រហមតិចតិចដែរគឺស្រស់ស្អាតមែនតើពស់នេះគឺអស់ធំអាចជាប៉ុនម្រាមដៃអត់ធំខ្លាំងទេហើយជាអំបូរពស់ដែលស៊ីតកែកូនតកែកូនចិញ្ចក់ជាពិសេសគឺពងតកែក្នុងកំដងពូជនេះគឺជាពូជដែលខ្លាំងឡើងអញ្ចឹងដូចគ្នាហើយអឺអូ you want to bite me រត់តែខំហើយមកដែរវានៅអត់ស្ងៀមហ្នឹងយើង focus វាអត់សូវបានល្អណា cute មែនតើ ចាំងព្រលឹមតែម្ដង គេ bye bye ខ្ញុំប្រឡែងវាវិញណាអានេះខ្ញុំដូចជាថតរូបបានហើយអឺហើយជាអត់ត្រូវការថតទៀតទេត្រូវការប្រឡែងវិញអរគុណច្រើន bye អេសួស្តីអឺ welcome ឥឡូវសូមស្វាគមន៍មកកាន់វីដេអូថ្មី សូមស្វាគមន៍អឺពស់នេះគឺយើងហៅថាអឺពស់ស្រកាក្រហមតំណងកអញ្ចឹងជាពស់ដែលមានពឹសហើយការខំពីពស់នេះក៏មានបញ្ហាដែរបើសិនជាវាខំជាប់យូរតែបើខំមកផ្លែផ្លែអត់បញ្ហាទេអឺស្រស់ស្អាតមែនតើនេះអឺរៀងចាំងភ្លើងអឺខ្ញុំបន្ថយភ្លើងតិចអឺ Yeah យ៉ាបងប្អូនឃើញទេនេះកំពុងតែដេកលើដើមអឺលើដើមឈើតូចមួយអឺភ្លៀងថ្ងៃហ្នឹងភ្លៀងគឺនៅភ្នំកវ៉ាញភ្លៀងអញ្ចឹងអឺខ្ញុំក៏ដើររកដូចជាមិនសូវជាមានដែរមិនដឹងចេតនាអស់ទេឥឡូវរកលេងបានហើយហើយឃើញមួយដេកនៅលើដើមឈើនេះតំណងទៀបតែមិនសូវជាខ្ពស់ពីដីទេអឺភាសាអង់គ្លេសគឺយើងហៅថាអឺ Siamese red neck keelback ចឹងអឺ Siamese keelback ខ្ញុំភ្លេចបាត់ហើយភាសា scientific name គឺយើងហៅថា Rhodopis siamensis ជាប្រភេទមួយដែលមានពឹសអឺសូមបញ្ជាក់តិចពាក់ព័ន្ធនឹងពឹសពស់នេះបើសិនជាវាខំទំពាជាប់យូរអញ្ចឹងវាមានឱកាសបញ្ចូលពឹសព្រោះពឹសនេះគឺអាចបង្កដល់អាយុជីវិតដែរអាចអឺស្លាប់បានអឺបើសិនឲ្យវាខំទំពាជាប់យូរអឺដោយសារតានេះបងប្អូនរៀនរៀនចំណាំពស់ដែលយើងហៅថាពស់ស្រកាក្រហមតំណងកយើងមើលទៅលើកកន្លែងនេះព្រោះថាឥឡូវវាដូរពណ៌ហើយនៅពេលវានៅទូចបងប្អូននឹងឃើញកលាក់កកន្លែងពណ៌លឿងហ្នឹង sorry កន្លែងពណ៌លឿងទៅជាពណ៌ខ្មៅបន្ទាប់មកអឺឃើញក្រហមទៅទាំងអស់តំណងបន្ទាប់ពីអាកលាក់កកន្លែងពណ៌លឿងលឿងហ្នឹងកន្លែងនេះកន្លែងលឿងលឿងហ្នឹងគឺវាអឺដូរអស់ហើយទៅជាក្រហមគេឥឡូវឡើងក្រហមគេអានេះនៅពេលដែលវាការពារខ្លួនអាហ្នឹងយើងនិយាយមួយទៀតពាក់ព័ន្ធនឹងការការពារខ្លួនរបស់វាឃើញអត់វានឹងចេញកាឡាមកច្រើនអញ្ចឹងវានឹងចេញពណ៌ចេញសម្បុរអីដើម្បីជាលក្ខណៈថា warning ការប្រមានណាកុំឲ្យថាយើងទៅចាប់វាឬក៏លេងវាវានឹងខំយកតែម្ដងភាសាភេទនេះគឺជាភេទពុកមានពឹសខ្ញុំក៏ធ្លាប់ handle វាដែរហើយធ្លាប់ចាប់វាដែរវាកម្រខំវាកម្រខំប៉ុន្តែយើងអត់ទុកចិត្តវា100%ទេគ្រប់សត្វពស់ទាំងអស់គឺយើងត្រូវតែអឺការពារខ្លួនឯងដែរមិនមែនថា ទោះបីជាខ្ញុំមានជំនាញខ្លាំងប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំក៏នៅតែមានការការពារខ្លួនមួយដ៏ខ្ពស់ដែរពីសត្វពស់ខាំ OK អញ្ចឹងអឺពឹសនេះគឺពឹសអាចបង្កឲ្យស្លាប់បានអឺពីសត្វពស់មួយនេះតោះតែវាទំពាយើងជាប់យូរទើបបានវាមានសមត្ថភាពបញ្ចូលពឹសបានគ្រោះថ្នាក់ដល់យើងប៉ុន្តែបើសិនជាត្រឹមតែខាំមួយផ្លែតលេងវិញអានឹងអត់បញ្ហាទេ OK អឺ welcome មកកាន់វីដេអូថ្មីអរគុណច្រើន bye bye អើយខ្ញុំណាទៅទៀតហើយអឺក្រុមការងារគាត់ថាមានពស់នៅខាងកន្លែងពួកខ្ញុំស្នាក់នៅគឺធំហើយពណ៌ខ្មៅតែដល់ធំប៉ុណ្ណាណាជាទូទៅ តែចាំមើលសិនខ្ញុំរត់មកពីលើភ្នំមិញហត់ដែរឥឡូវយើងត្រៀមត្រៀមចាំមើលអ្នកគ្នាគេឥឡូវមកដល់ហើយហើយអីដែល surprise ខ្ញុំខ្លាំងគឺអានេះគឺកូនវេអានាមក ូនហ្នឹង កូនទូចប៉ុណ្ណឹងកូនតិច ចឹងអានេះវេអានាមអត់ដឹងថាញីគឺឈ្មោលទេតែដូចជាគេចង់ដូចជាឈ្មោលអូវែងល្អទៀតណាកូនបាទអត់អស់ធំទេណា មានសាហាវ អឺកុំឆ្ងល់កាមេរ៉ាមែនរត់ណា កាមេរ៉ាទីរត់កាមេរ៉ាអូអត់មានភោគចឹងបាក់តិចអានេះល្អទៀត គីគួយគីទៅហាងហ៎ហើយចេញមួយត្រង់ណាហ្នឹងចា ឯងមកបែបបន្ទប់ពួកខ្ញុំ ពុកអង្គុយផឹកអត់មិនចេញមក នឹងកំនោះទេអូន អពូហាទៅក្បែរគោ ឯធ្វើគុណ3 អត់ទេធំធំណាស់គុណ3 មកបានតាមកបានដល់ពីមកបានខ្ញុំបងយើងមើលខ្ញុំយកទៅខ្លួនឯងខ្លួនឯងនេះញ៉ាំនេះបកនោះ ខ្ញុំមិនអត់បើកវែកហ៎ អើយសុយអាច អឺចោលចូលគោ ហើយ យើងលួនទៅទៀត នេះបើថ្ងៃវិញបាក់ចាប់វាហើយរត់បាក់ ចូល 1ម៉ែត្រជាង វាឃើញអីបាទ ទៅ2ម៉ែត្រគេសួស្តីអឺពាក់ព័ន្ធនឹងពោះវែកខ្ញុំយកចេញមកក្រៅហើយអញ្ចឹងអឺវាពិបាកខ្លាំងសារខ្ញុំធ្វើការតែម្នាក់ឯងអញ្ចឹងការថតក៏ម្នាក់ឯងដែរហើយខ្ញុំក៏សម្រេចចិត្តយកមកថតនៅក្បែរបន្ទប់អឺខ្ញុំតែម្ដងអញ្ចឹងអឺចាំតាមដានទាំងអស់គ្នាផងសារតែអឺយើងមានតែម្នាក់ឯងអញ្ចឹងការថតពោះវែកក៏អត់ងាយស្រួលដែរសារវាមានពឹសខ្លាំងហើយថតរូបក៏ពិបាកដែរអញ្ចឹងឥឡូវយើងចាំតាមដានទាំងអស់គ្នាតោះ OK អានេះពូវែកដែលខ្ញុំចាប់បានពីយប់អឺវីដេអូអត់សូវ quality ទេអញ្ចឹងបងប្អូនមើលទៅនេះអានេះយើងហៅថាវេនាមហើយវាមានអឺបកង់នៅខាងក្រោយខ្នងរហូតដល់ក្បាលនិយាយពីក្បាលរហូតដល់កន្ទុយវាតំណងបកង់ត្រីកោណអឺនៅពេលវានៅទូចគឺការបំរែបំរួលពណ៌របស់វាអត់ទាន់បាត់អស់ទេអញ្ចឹងនៅទូចគឺយើងនឹងឃើញបកង់នៅពេលដែលវាកាន់តែទូចឃើញបកង់ជ្រុងហ្នឹងគឺពីក្បាលញឹកគ្នារហូតដល់កន្ទុយ អឺពណ៌វែកជាអំបូរមួយដែលបំរែបំរួលពណ៌ទៅតាមអឺនៅពេលដែលវាពេញវ័យហើយឬក៏នៅពេលដែលអឺនិយាយទៅពេលវានៅទូចនិងធំគឺខុសគ្នាត្រង់ថាទី1សម្បុរញីឬឈ្មោលអឺទី2ពាក់ព័ន្ធទៅនឹងអឺពាក់ព័ន្ធទៅនឹងអឺនេះរបស់វាអឺ អាស្រ័យទៅលើកន្លែងដែលវារស់នៅអញ្ចឹងគឺវាខុសគ្នាទៅបាត់បាត់ទាំងទៀតគឺវាអឺអត់នេះទេគឺអស់រឿងបាក់បាក់ពីពោតិសាទៀតតនេះស្គមវីដេអូញ៉ៃញ៉ៃឡើយអញ្ចឹងអឺនេះឃើញបកង់ឃើញបកង់កន្លែងខ្នងកវានេះអញ្ចឹងអឺ ខ្ញុំពាក់បិជើងកវិញអញ្ចឹងដើម្បីការពារ ការខាំរបស់វាវារហ័សហើយពស់វែកនេះគឺវាលឿនតែម្ដងអឺហេងញ៉ៃតិចចឹងអឺពាក់ព័ន្ធនឹងពស់វែកបងប្អូនសួរថាវាពឹសខ្លាំងប៉ុណ្ណាប៉ុណ្ណាពស់វែកគឺអាចបង្កឲ្យស្លាប់បានចឹងអឺបើសិនជាគ្មានការព្យាបាលគឺនឹងស្លាប់ហើយការស្លាប់ហ្នឹងអាស្រ័យទៅលើតើបងប្អូនធ្វើចលនាលឿនឬក៏យឺតមិនមែនចឹកភ្លាមគឺស្លាប់ភ្លាមក៏អត់ទេវែកក៏បែបហ្នឹងចឹងអឺចង់មើលពីក្រោយតែវាអត់ឲ្យមើលចឹងអឺនៅពេលដែលពស់វែកខាំបងប្អូនហាមផ្ដាច់គឺធ្វើចលនាលឿន គឺចង់ខំជើងឬដៃដោយសារបងប្អូនព្យាយាមចាប់វាសម្រាប់វាអញ្ចឹងគឺបែបហ្នឹងអញ្ចឹងអឺនៅពេលដែលពស់វែកខំគឺមានតែវិធីសាស្ត្រមួយគឺដូចខ្ញុំនិយាយពាក់ព័ន្ធនឹងហនុមានដែរគឺយើងត្រូវទៅពេទ្យឲ្យលឿនបំផុតនៅពេលដែលវាខំអញ្ចឹងអឺពឹសរបស់វាគឺខុសគ្នាពស់វែកគឺពឹសខ្លាំងអាចបង្កឲ្យស្លាប់បានហនុមានគឺអត់ទេប៉ុន្តែវាឈឺចុកចាប់ខ្លាំងអញ្ចឹងអំបូរវែកទាំងអស់គឺសុទ្ធតែមានពឹសទាំងអស់ឲ្យតែវែកគាត់ថាវែកតានាមវែកកបីអត់ចេះប្រុសពឹសទេ ការប្រោះពឹសបានដូចវាកបីអាស្រ័យទៅលើប្រទេសដែរតំបន់ឬក៏នៅប្រទេសខ្លះអាចប្រោះពឹសបានដូចនៅឥណ្ឌានេប៉ាល់អីហ្នឹងអឺបង់ក្លាដេសអីហ្នឹងប៉ុន្តែស្រុកខ្មែរយើងគឺអត់ទេហើយយ៉ាងហត់ទេសាខ្ញុំថតពោះមានពឹសអញ្ចឹងទៅការប្រយ័ត្នខ្លាំងដែរមកពេលវាបើកវែកហ្នឹងគឺកាចតែម្ដងវាធ្វើសំឡេងអឺបច្ចេកវិទ្យាពោះគឺអត់ចេះធ្វើសំឡេងសត្វអីទាំងអស់ណាក្រៅពី hissing ដែលគេធ្វើឥឡូវខ្ញុំធ្វើថាគឺបែបហ្នឹងហើយបងប្អូនចាំមើលក្នុងវីដេអូនេះខ្ញុំនឹងដាក់ប្រហែលជាពេលអឺ1នាទីឲ្យបងប្អូនមើលខ្ញុំដាក់ OK ឥឡូវចាំមើលកូនពស់វែកហើយនឹងពស់វែកអត់ទាន់ពេញវ័យហើយនឹងអាពេញវ័យតើវាខុសគ្នាបែបម៉េចហើយពាក់ព័ន្ធនឹងពស់វែកគឺគេបានចែកបែងចែកជា4ពូជថ្មីគេគេត្រឹមតែបែងចែកដែរអឺក្នុងឆ្នាំ2024នេះដែរគឺអឺគេបានបែងចែកចេញជា4ប្រភេទជុំវិញអាស៊ីយើងគឺរកឃើញពូជថ្មី4ប្រភេទវាពូជពីមុនទេប៉ុន្តែគេត្រឹមតែ split ចេញនៅខ្មែរយើងគឺយើងហៅថាអឺពស់វែកអានាមអីធម្មតាទេភាសាខ្មែរយើងប៉ុន្តែបើនៅតាមតំបន់ផ្សេងគឺឈ្មោះគេផ្សេងអញ្ចឹងយើងនេះយើងហៅថា Ophangus Hanna ដដែលទេហើយបើអា3ប្រភេទទៀតគឺអត់ឃើញស្រុកខ្មែរយើងទេតែខ្មែរយើងគឺមានតែមកអំបូរណែពាក់ព័ន្ធនឹងវគ្គនាមអឺបាក់តិចវាអត់នៅស្ងៀមតែងើដាក់នេះអញ្ចឹងអឺខ្ញុំមិនសូវមានអីនិយាយច្រើនទេបងប្អូនស្គាល់ស្រាប់ហើយគាត់ចង់ឃើញរោគថាវគ្គនាមវាមានរឿងបែបម៉េចក្បាលវាពណ៌យ៉ាងត្នោតទេហើយដល់ពេលវាធំឡើងពេលខ្លះតាមកន្លែងដែលវារស់នៅគឺអាចនឹងឃើញនេះខ្ញុំធ្វើវាកាញ់បើអត់កាចទេនៅអត់បាននេះនេះណាចឹងអាស្រ័យទៅតាមតំបន់វារស់នៅបងប្អូនអាចឃើញពណ៌ត្នោតពាក់ព័ន្ធនឹងញីឈ្មោះគឺបាក់បានស្មានពេលខ្លះបងប្អូនអាចឃើញពណ៌យ៉ាងត្នោតឬក៏កម្ៅឬក៏បែបនេះអូជក់អាចទៀតគេអញ្ចឹងអឺអានេះគឺនៅតូចទេខ្ញុំគិតថាប្រហែលជាអាច6ខែឬក៏5ខែទេដែលកើតឬក៏ក្បែរ1ឆ្នាំហើយវាអត់ទាន់បាត់កាឡាអស់ទេនៅក្នុងក្រោយករបស់វាអឺគឺ ready ក្នុងការខំ OK កាយនេះយកឲ្យខ្ញុំនេះទេបើសិនជាមានអ្នកនៅពីមុខខ្ញុំអាចថតពីក្រោយបើសារពោះវែកនៅពេលបើកវែកវាអាចមើលក្រោយឃើញគាត់ថាវាព្យាយាម focus ដូចខ្ញុំនៅពីមុខអញ្ចឹងវាមើលតែខ្ញុំឯងហើយសារយើងនៅពីក្រោយយើងអាចប៉ះវាបានប៉ុន្តែយើងប៉ះហើយយើងដកដៃវិញលឿនអឺ surprise ដែរនេះក្នុងឆ្នាំ2024ខ្ញុំធ្លាប់ឃើញពស់វែកម្ដងដែរធំធំជាងនេះហើយជាពីរដងក្នុងឆ្នាំ2022តែខ្ញុំអត់បានធ្វើទាំងអស់វីដេអូក៏ថតតែសារមានតែទូរស័ព្ទហើយពេលយប់ទៀតអញ្ចឹងអឺនេះក្នុងឆ្នាំ2024ខ្ញុំក៏ឃើញម្ដងទៀតហើយពស់វែកនេះអឺឃើញនៅជាលក្ខណៈ wild king cobra តែម្ដងអឺអំបូរដែរគេថាស្ដាច់ពឹសស្ដាច់ពឹសហើយស្ដាច់ពស់ទៀតហើយវាស៊ីពស់ស៊ីសឹងតែគ្រប់ប្រភេទសត្វអឺប្រភេទពួកសត្វពួក mammal វាស៊ីដែរហើយពស់ជាចំណីមួយដែលវាចូលចិត្តខ្លាំងបំផុតមិនថាពស់វែកគ្នាវាឬក៏អឺពស់ស្អីដែលឲ្យឲ្យតែវាជប់គឺវាស៊ីទាំងអស់តែម្ដងវាជាអំបូរមួយដែលហាន់ដែលស៊ីពស់ជាអាហារដែរហ៊ូខ្ញុំចង់និយាយអីបន្ថែមទៀតចេះ ពាក់ព័ន្ធនឹងពស់វែក OK បងប្អូនគាត់ថាវែកសង្ហែស្រុកខ្មែរយើងគឺអត់មានវែកសង្ហែទេគឺអត់មានតែម្ដងយើងមាន3ប្រភេទស្រាប់ឲ្យច្បាស់គឺយើងមាន3ប្រភេទវែកអានាមវែកដបោកហើយនិងវែកកបីអំបូរពូជពស់វែកដែលទុំតែរកឃើញថ្មីនោះអត់ទាន់ចេញជាឯកសារទេហើយក៏មិនមែនជាវែកសង្ហែដែរបងប្អូនខ្លះឃើញកូនវែកដបោកវាកាត់ស្រែថាវែកវែកសណាបទៅអាហ្នឹងថាតាមឈ្មោះតាមតំបន់ចោះខ្ញុំអត់ថាយទេខ្ញុំក៏មិនបានខ្លាំងដែរ ចឹងខ្លះក៏គាត់ឃើញអាកូនពស់ហ្នឹងថាអូអាហ្នឹងវែកសង្ហែគឺគាត់បានចាក់ដាច់និយាយទៅគឺយកមានវែកសង្ហែទេយើងមានតែ3ប្រភេទហ្នឹងឯងហើយនៅមុខយើងនេះគឺយើងហៅថាវែកនាមយើងមើលទៅគឺបែបនេះបងប្អូនគឺវាចាំតែខំខ្ញុំទេអឺពេលខ្ញុំរំខានទេអឺយើងមាន3ប្រភេទហ្នឹងហើយពាក់ព័ន្ធនឹងពស់អឺអាចហែលទឹកជាមួយទឹកបានអត់គឺបានដូចគ្នាវាមានសុខភាពជាមួយទឹកបានដូចគ្នាអឺពស់ទឹកក្នុងទឹកក៏មានពស់មានពឹសដែរដូចជាពស់សមុទ្រមួយគឺពឹសខ្លាំងដូចគ្នាព្រោះយើងស្រុកយើងក៏មានពស់ក្រៃសមុទ្រអីដែរអញ្ចឹងណាហើយអីដែល surprise ខ្ញុំខ្លាំងគឺនេះជាលើកទី2ក្នុងឆ្នាំ2024ដែលខ្ញុំចាប់បានអំបូរអឺពស់វេនាមហើយកូនតែ surprise ខ្លាំងដែរមើលក្នុងភ្នែកនេះកាចតែម្ដងកាចខ្លាំងអើយ surprise ហ្មងខ្ញុំធ្លាប់ថតវីដេអូពេលយប់ប៉ុន្តែសារតែ quality វាអត់សូវបានជាល្អខ្លាំងអញ្ចឹងក៏បានថតទៅអូអូអូគឺស្អាតមែនតើឃើញបងប្អូនឃើញកន្លែងនៅពេលដែលវាការពារខ្លួនណាអំបូរពស់គឺការពារខ្លួនខុសគ្នាតែប៉ុន្តែពស់វែកគឺវានឹងចេញសកាវាកាន់តែធំបរិចខ្លួនកាន់តែធំហើយមានកលាគេហៅពណ៌ដើម្បី warning ពមៀនហើយនឹងការបើកវែករបស់វាពាក់ព័ន្ធនឹងពស់វែកគឺវាអាំងអានឹងមួយបើកវែកមកគឺឃើញធំខ្លាំងតែម្ដងអឺពស់គឺមានការការពារខ្លួនគឺប្លែកប្លែកពីគ្នាពស់ខ្លះគឺធ្វើតម្រាប់តាមពស់ដែលមានពឹសវាអត់មានពឹសប៉ុន្តែការការពារខ្លួនវាក៏ដូចពស់មានពឹសដូចគ្នាគឺបែបហ្នឹងហើយតែអញ្ចឹងខ្ញុំគិតថាមានប៉ុណ្្នឹងឯងខ្ញុំថារត់ថតរូបតែខ្ញុំអត់ដឹងថាអាចថតបានទេសារទី1គឺវាអង្គើខ្លាំងមែនទែនវាព្យាយាមរត់ចេញអឺជាមួយខ្ញុំនឹងព្យាយាមថតរូបឲ្យស្អាតតែម្ដងគាត់ថាពេលយើងដាក់ថតរូបគឺវាតែរត់ដាក់ថតរូបតែរត់អញ្ចឹងវាលំបាកតែខ្ញុំធ្វើការតែម្នាក់ឯងតែប៉ុណ្្នឹងសត្វពស់ហ្នឹងអត់មានគ្នាចាំជួយ support អីទេគឺយើងដាក់ខ្លាំងក្នុងការថតវាតែម្ដងយ៉ារត់ដែរគេចឹងវីដេអូមានប៉ុណ្្នឹងឯងអរគុណច្រើនអឺជាមួយខ្ញុំនឹងព្យាយាមថតរូបវាឲ្យបានច្រើនជាងនេះបន្តិចអឺបីផុសក្នុង page របស់ខ្ញុំតែម្ដង OK ចឹង bye bye.